ជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel YouTube បាយស្ទីថ្ងៃនេះខ្ញុំបាទមកជាថ្មីទៀតហើយដើម្បីចែកចម្លែកនៅកលឹះខ្លះខ្លះដើម្បីបង្ហាញដល់បងប្អូនទាំងគ្នាដែលសារមានបងប្អូនយើងគាត់បានសួរមកកាន់ខ្ញុំច្រើនមែនតើតាក់ទងជាមួយនឹងអីជាច្រើនអញ្ចឹងណាខ្ញុំឆ្លើយតបដែរក៏ប៉ុន្តែដោយសារច្រើនពេកអញ្ចឹងហើយគឺខ្ញុំមិនអាចឆ្លើយតបអស់នៅក្នុងឆាតឬក៏តាមខមមិនអីជាដើមឡាក់អញ្ចឹងទៅអញ្ចឹងហើយទើបខ្ញុំសម្រេចចិត្តលើកជាវីដេអូទៅដើម្បីងាយស្រួលពន្យល់ទៅកាន់បងប្អូនទាំងគ្នាជួនកាលគាត់សួរមកច្រើនហើយយើងតបទៅវិញតាមកឃ្លាពីឃ្លាគឺវាមិនអាចយល់នៃអស់ទេអញ្ចឹងហើយគឺខ្ញុំធ្វើជាវីដេអូទៅគឺខ្ញុំអាចបញ្ជូនទៅកាន់បងប្អូនដែលគាត់ឆ្ងល់ហ្នឹងហើយគាត់ចែករំលែកទៅកាន់បងប្អូនផ្សេងទៀតដែលគាត់មិនទាន់បានដឹងឬក៏គាត់ឆ្ងល់មិនដឹងថាត្រូវសួរនរណាអញ្ចឹងហើយគឺគាត់អាចមើលវីដេអូនេះទៅដើម្បីជាកលឹះនៅក្នុងការប្រើប្រាស់សម្រាប់បងប្អូនទាំងគ្នាហើយថ្ងៃនេះខ្ញុំបង្ហាញបងប្អូនទាំងគ្នាតទៅជាមួយនឹងកលឹះថ្មីជាមួយនឹងការបងប្អូនទាំងគ្នាដែលទិញអីវ៉ាន់នៅក្នុងគូប៉ាំងនៅក្នុងកម្មវិធី AliExpress នៅក្នុងកម្មវិធី Alibaba កម្មវិធី Wish ឬក៏កម្មវិធី Gmarket អីជាដើមឡាក់អញ្ចឹងទៅគឺនៅពេលដែលបងប្អូនទាំងគ្នាទិញអីវ៉ាន់ពីក្រៅប្រទេសកូរ៉េចូលមកកាន់ប្រទេសកូរ៉េគឺអីវ៉ាន់ហ្នឹងគឺជាប្រភេទអីវ៉ាន់នៅក្រៅស្រុកនៅពេលដែលបងប្អូនទាំងគ្នាទិញអីវ៉ាន់ដែលនៅក្រៅប្រទេសកូរ៉េគឺគេទាមទារឲ្យបងប្អូនចុះឈ្មោះបង្កើតយកលេខកូដ12ខ្ទង់ឬលេខកូដ P13 ខ្ទង់នៅក្នុងកម្មវិធីមួយនេះគឺបងប្អូនទាំងគ្នាគឺកម្មវិធី Mobile Khwan Sae Chong គឺនៅពេលដែលបងប្អូនទាំងអស់គ្នាទិញអីវ៉ាន់ពីក្រៅប្រទេសកូរ៉េគឺគេនឹងទាមទារឲ្យបងប្អូនចុះឈ្មោះនៅក្នុងកម្មវិធីហ្នឹងហើយកម្មវិធីហ្នឹងគឺវាភ្ជាប់គ្នាជាមួយកយក្នុងការទទួលអីវ៉ាន់ពីក្រៅប្រទេសកូរ៉េចូលក្នុងប្រទេសកូរ៉េអញ្ចឹងហើយបងប្អូនទាំងគ្នាដែលត្រូវច្បាប់គឺបងប្អូនទាំងគ្នាអាចធ្វើការចុះឈ្មោះបង្កើតបានហើយចំពោះវីដេអូបង្កើតខ្ញុំបានធ្វើវា1 2ពយល់បងប្អូនទាំងគ្នាច្រើនដែរហើយមួយទៀតបងប្អូនទាំងគ្នាដែលគាត់ខុសច្បាប់បងប្អូនទាំងគ្នាដែលគាត់ខុសច្បាប់ហើយគាត់សួរថាតើខ្ញុំខុសច្បាប់អញ្ចឹងតើខ្ញុំអាចពឹងឲ្យមិត្តភ័ក្តិឬក៏បងប្អូនអីជាដើមឡាក់អញ្ចឹងទៅអាចជួយទិញអីវ៉ាន់ឲ្យបានអត់ហើយបើទិញបានហ្នឹងយើងទិញរបៀបម៉េចហើយបងប្អូនមួយចំនួនទៀតក៏សួរខ្ញុំថាខ្ញុំចុះឈ្មោះបង្កើតក្នុងកម្មវិធីនឹងបានហើយហេតុអីខ្ញុំយកទៅវាយបញ្ចូលនៅក្នុងគូប៉ាំងគឺវានៅតែមិនបានវាហេតុអីក៏វានៅតែអត់ឲ្យអញ្ចឹងណាអញ្ចឹងហើយថ្ងៃនេះខ្ញុំនឹងមកស្រាយចម្ងល់បងប្អូនទាំងគ្នាទីមួយតាក់ទងនឹងបងប្អូនទាំងគ្នាបង្កើតលេខកូដ P13 ខ្ទង់បានហើយហេតុអីយកទៅវាយក្នុងគូប៉ាំងវាអត់ស្គាល់គឺវាអត់ឲ្យអញ្ចឹងណាហើយទី2ខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាថាបើសិនជាបងប្អូនទាំងគ្នាចង់ទិញអីវ៉ាន់ឲ្យបងប្អូនទាំងគ្នាឲ្យទៅកាន់មិត្តភ័ក្តិផ្សេងទៀតបានអត់ដោយសារយើងប្រើគូប៉ាំងយើងដើម្បីទិញអីវ៉ាន់ឲ្យបងប្អូនផ្សេងទៀតហើយយើងដាក់អាសយដ្ឋានរបស់គេហ្នឹងគឺដាក់បានអត់ហើយមួយទៀតគឺបងប្អូនទាំងគ្នាដែលគាត់មានមិត្តភ័ក្តិមិត្តភ័ក្តិគាត់ចង់ខ្ចីអាលេខកូដយកអាលេខកូដ P12 ឬ13ខ្ទង់ហ្នឹងទៅប្រើតើប្រើបានអត់ហើយបើសិនជាប្រើហ្នឹងគូប្រើរបៀបម៉េចថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាតាក់ទងជាមួយនឹងចំណងទាំងអស់ហ្នឹងហើយខ្ញុំក៏មិនមែនជាអ្នកអីចេះដឹងជ្រៅជ្រះទេបងប្អូនទាំងគ្នាគ្រាន់តែថាខ្ញុំដឹងខ្លះចឹងទៅហើយក៏សួរនាំពីគេខ្លះចឹងទៅហើយក៏មានបងប្អូនយើងគាត់ឆាតមកប្រាប់អីជាដើមចឹងទៅអញ្ចឹងហើយទើបខ្ញុំប្រមូលយកចំណេះដឹងទាំងហ្នឹងដើម្បីមកបង្ហាញបងប្អូនទាំងគ្នាហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងស្ដាប់បាននឹងស្ដាប់តន់ហើយយល់ហើយនឹងអាចធ្វើបានទាំងអស់គ្នាហើយជាដំបូងខ្ញុំសូមទៅពន្យល់បងប្អូនទាំងគ្នាតាក់ទងជាមួយនឹងគូប៉ាំងសិន
ឥឡូវនេះយើងចូលទៅក្នុងកូប៉ាំងហើយខ្ញុំសូមបញ្យល់បងប្អូនទាំងគ្នាថាអីវ៉ាន់នៅក្រៅប្រទេសហ្នឹងគឺជាអីវ៉ាន់របៀបម៉េចឥឡូវខ្ញុំឧទាហរណ៍បងប្អូនទាំងគ្នាអាចរើមើលអីវ៉ាន់ណាមួយដែលបងប្អូនស្រឡាញ់ចង់ទិញបានហើយថ្ងៃនេះខ្ញុំឧទាហរណ៍អីវ៉ាន់ដែលនៅក្រៅប្រទេសតែម្ដងចំពោះអីវ៉ាន់ដែលនៅក្នុងប្រទេសកូរ៉េគឺវាអត់អញ្ញាយទេគឺបងប្អូនវាអត់សាំញ៉ាំច្រើនណាគឺយើងអាចទិញធម្មតាបានគឺយើងដាក់ឈ្មោះអ្នកទទួលអ្នកអីអាស័យដ្ឋានទទួលបានក៏ប៉ុន្តែចំពោះអីវ៉ាន់ក្រៅប្រទេសដែលយើងទិញតាមកូប៉ាំងឬក៏តាម G Market ឬក៏តាម AliExpress អីចដាមចឹងទៅគឺវាទាមទារលក្ខខណ្ឌមួយចំនួនអញ្ចឹងហើយឥឡូវខ្ញុំសូមបញ្យល់ឲ្យបងប្អូនទាំងគ្នាតើតើងជាមួយនឹងអីវ៉ាន់ក្រៅប្រទេសសិនអីវ៉ាន់ក្រៅប្រទេសគឺវាមានទម្រង់បែបនេះគឺបងប្អូនទាំងគ្នាឥឡូវហ្នឹងគឺយើងមិនចាំបាច់ខ្វល់ទេគឺបងប្អូនមើលកន្លែងនេះគឺវាដាក់ថារូបយន្តហោះហ្នឹងគឺទី1គឺវាដាក់ថា Heavy Phaesong Heavy Phaesong ហ្នឹងបានន័យថាអីវ៉ាន់ហ្នឹងគឺនៅក្រៅប្រទេសកូរ៉េវាអាចនៅប្រទេសចិនវាអាចនៅប្រទេសជប៉ុនឬក៏នៅប្រទេសណាមួយគឺវាប្រទេសដែលលក់អីវ៉ាន់ចូលមកក្នុងកូរ៉េហ្នឹងវាអាចនៅអាមេរិកជាដើមឡាក់ចឹងទៅហើយចំពោះអីវ៉ាន់ប្រភេទហ្នឹងគឺវាទាមទារឲ្យបងប្អូនទាំងគ្នាចុះឈ្មោះនៅក្នុងកម្មវិធីនេះដើម្បីទទួលបានលេខកូដ P12 ឬ P13 ខ្ទង់ហើយមួយទៀតបន្ទាប់ពីបងប្អូនចុះឈ្មោះហើយគឺវាទាមទារបងប្អូនទាំងគ្នាមួយទៀតឲ្យភ្ជាប់កាត់លុយស្វ័យប្រវត្តិនៅក្នុងកម្មវិធីកូប៉ាំងអញ្ចឹងហើយគឺវាមានតែ2លក្ខខណ្ឌនឹងតែបងប្អូនទាំងគ្នាហើយមានបងប្អូនយើងក៏សួរថាខ្ញុំបកការលេខកូដ P13 ខ្ទង់នឹងហើយមិនក៏ខ្ញុំយកមកវាយបញ្ចូលនៅក្នុងកូប៉ាំងមិនក៏មិនបានឥឡូវខ្ញុំបញ្ចូលបងប្អូនទាំងគ្នាឥឡូវយើងចុចគូមេហាគីមកយើងចុចគូមេហាគីហើយយើងចុចចាប់ផារ៉ូគូមេមកបន្ទាប់ពីយើងចុចបងប្អូនមកដល់កន្លែងនេះកន្លែងនេះគឺវានេះទៀមទីកន្លែងគេអ៊ីនថងខ្វាន់ខូយូភូហូកន្លែងហ្នឹងពេលដែលបងប្អូនចុចចូលទៅគឺវាទៀមទីឲ្យបងប្អូនទាំងគ្នាដាក់លេខកូដ P ឬ13ខ្ទង់បងប្អូនចុចចូលមកបន្ទាប់ពីបងប្អូនចុចបញ្ចូលហើយគឺបងប្អូនយកមកវាយកន្លែងហ្នឹងមកគឺយើងវាយអក្សរ P ធំហើយជាមួយនឹងលេខកូដផ្សេងទៀតដែលបងប្អូនទាំងគ្នាបានដាក់ហ្នឹងបងប្អូនដាក់វាអស់មកបន្ទាប់ពីដាក់អស់ហើយបងប្អូនក៏យើងត្រូវចុចចាកន្លែង iBlock 1U នេះប៉ុន្តែពេលដែលចុចទៅគឺវានៅអត់ទៅមុខទេវាគឺវានៅតែចេញពណ៌ក្រហមអញ្ចឹងណាគឺវាដាក់ថាមិនត្រឹមត្រូវអីចឹងទៅហើយនៅពេលដែលវាចេញបែបហ្នឹងខ្ញុំសូមបញ្យល់បងប្អូនទាំងគ្នាបន្តិចគឺបងប្អូនត្រូវមើលកន្លែងនេះគឺត្រូវមើលនៅលើផាត់និនសារ៉ាមបងប្អូនខ្លះគឺគាត់ដាក់ឈ្មោះកន្លែងផាត់និនសារ៉ាមឃើញឈ្មោះរបស់ខ្ញុំគឺខ្ញុំដាក់អក្សរធំអក្សរតូចមកកណាត់ចឹងទៅគឺឈ្មោះហ្នឹងគឺវាអត់ដូចនៅលើ ID card បងប្អូនទាំងគ្នាទេអញ្ចឹងហើយពេលដែលវាអត់ដូចនឹងឈ្មោះនៅលើ ID card គឺវាអត់ឲ្យទេអញ្ចឹងហើយបងប្អូនទាំងគ្នាត្រូវតែកែឈ្មោះកន្លែងនឹងចេញគឺបងប្អូនទាំងអស់គ្នាត្រូវដាក់ឈ្មោះទទួលអីវ៉ាន់ហ្នឹងគឺដាក់ឲ្យដូចនៅលើ ID card បងប្អូនកុំដាក់ឈ្មោះកូរ៉េឬក៏ដាក់ឈ្មោះស្អីគឺអត់ទេគឺបងប្អូនទាំងគ្នាត្រូវតែធ្វើម៉េចកែដាក់ដូចនៅលើ ID card ហើយចំពោះកន្លែងកែចាំខ្ញុំប្រាប់បងប្អូនទាំងគ្នាថាតើយើងទៅកែអាឈ្មោះហ្នឹងនៅកន្លែងណាឥឡូវយើងថយសិនមកនៅពេលនេះគឺបងប្អូនមើលកន្លែងនេះគឺវាដាក់ថា Phaesong G គឺឈ្មោះរបស់យើងគឺឈ្មោះទទួលកន្លែងនេះបងប្អូនមើលកន្លែងមិញគឺវាដាក់ថាស៊ីថាឥឡូវកន្លែងនេះគឺវាស៊ីថាអញ្ចឹងហើយគឺយើងត្រូវចូលទៅកែឈ្មោះកន្លែងហ្នឹងគឺយើងចូលទៅកែឈ្មោះកន្លែងហ្នឹងហើយបងប្អូនទាំងគ្នាដាក់ឲ្យដូចនៅលើ ID card មកបងប្អូនចុចចូលមកបងប្អូនចុចចូលមកកន្លែងហ្នឹងមកហើយបន្តមកទៀតបងប្អូនមើលអាសយដ្ឋានរបស់យើងហ្នឹងហើយបន្តមកទៀតយើងចុចលើពាក្យថាស៊ូចង់យើងចុចលើស៊ូចង់មកបន្ទាប់ពីបងប្អូនចុចនៅលើស៊ូចង់ហើយគឺបងប្អូនចុចកែនេះចុចកែឈ្មោះហ្នឹងគឺបងប្អូនទាំងគ្នាដាក់យ៉ាងម៉េចឲ្យដូចនៅលើ ID card យើងទៅដែលថានៅលើ ID card ខ្ញុំឈ្មោះសាត
អាស៊ីថាអញ្ចឹងគឺយើងចុចដាក់ផ្សាតមកយើងដក clear មកហើយបងប្អូនឈ្មោះអីក៏បងប្អូនដាក់នឹងមកគឺយើងត្រូវដាក់អក្សរអង់គ្លេសធំអញ្ចឹងគឺយើងត្រូវដាក់អក្សរអង់គ្លេសជាអក្សរធំទាំងអស់កុំដាក់ធំលីតូចបន្ទាប់ពីបងប្អូនដាក់ហើយបងប្អូនដាក់អាស័យដ្ឋានអីត្រឹមត្រូវហើយលេខទូរស័ព្ទអីហើយគឺបងប្អូនចុចលើពាក្យថាឆោចាំងនេះមកបន្ទាប់ពីឆោចាំងហើយគឺបងប្អូនទាំងគ្នាគឺយើងថយមកយើងចុចសាន់ថេកយើងចុចជ្រើសយកអាស័យដ្ឋាននឹងមកយើងចុចសាន់ថេកជាមកហើយបន្តមកទៀតគឺបងប្អូនចូលមកកន្លែងអាកេអ៊ីនថងខ្វាន់ខូយូភូហូដូចគ្នាយើងចុចមកសាថ្មីមកយើងចុចចូលមកបន្ទាប់ពីបងប្អូនចុចចូលហើយកន្លែងនេះបងប្អូនឃើញអត់ឃើញឈ្មោះវិកាអត់គឺឈ្មោះរបស់យើងគឺដាក់ដូចនៅលើ ID card ហើយហើយបន្ទាប់ពីបងប្អូនដាក់ហើយគឺបងប្អូនចុចបំពេញលេខកូដ P12 ឬ13ខ្ទង់ទៅពួកអីតំបន់ខ្លះគឺវាដាក់អក្សរ P ហើយគឺលេខតែ12ខ្ទង់ទេតំបន់ខ្លះគឺវាដាក់ P ហើយលេខគឺដល់13ខ្ទង់បន្ទាប់ពីបងប្អូនបំពេញត្រឹមត្រូវហើយគឺបងប្អូនចុចលេខថា iBlock One You មកបន្ទាប់ពីបងប្អូនទាំងអស់គ្នាដាក់ត្រូវហើយចុច iBlock One You គឺវានឹងឲ្យតោះឥឡូវនេះខ្ញុំបំពេញសិនខ្ញុំបំពេញលេខកូដ13ខ្ទង់ឲ្យត្រូវសិនហើយបន្ទាប់មកយើង iBlock One You ទៅគឺវាឲ្យហើយបងប្អូនឃើញអត់គឺវាទទួលស្គាល់ហើយថាគេ in ថងខ្វាន់ call you ភូហូហ្នឹងគឺត្រឹមត្រូវដូចនៅលើ ID card របស់យើងហើយអញ្ចឹងហើយខ្ញុំសូមបញ្យល់បងប្អូនទាំងអស់គ្នាដែរថាកន្លែងឈ្មោះទទួលហ្នឹងគឺបងប្អូនកុំដាក់ឈ្មោះអីដែលខុសពី ID card របស់យើងគឺយើងដាក់ដូចនៅលើ ID card របស់យើងឲ្យត្រឹមត្រូវមកគឺយើងដាក់តែប៉ុណ្ណឹងមកហើយយើងភ្ជាប់កាត់លុយស្វ័យប្រវត្តិទៀតមកកាត់លុយអូតូចំពោះរបៀបភ្ជាប់កាត់លុយហ្នឹងក៏ខ្ញុំធ្វើវីដេអូដែរអញ្ចឹងហើយគឺខ្ញុំដាក់លីងឲ្យបងប្អូនមើលនៅខាងក្រោមបន្ទាប់ពីបងប្អូនភ្ជាប់ត្រឹមត្រូវតាមលក្ខខណ្ឌ2ហ្នឹងហើយគឺបងប្អូនចុចទៅខាងក្រោមមកហើយយើងធ្វើការទូទាត់លុយទៅគឺជាការស្រេចអាហ្នឹងចំពោះរបៀបបងប្អូនទាំងគ្នាដែលដាក់អាកេអ៊ីនថងខ្វាន់ហ្នឹងអត់ត្រូវបើដាក់ត្រូវគឺយើងចូលទៅកែឈ្មោះដូចខ្ញុំប្រាប់ពីខាងដើមវីដេអូនឹងដែរហើយមួយទៀតចំពោះបងប្អូនទាំងគ្នាដែលចង់ទិញអីវ៉ាន់ឲ្យគេឧទាហរណ៍ថាមិត្តភ័ក្តិបងប្អូនទាំងគ្នាខុសច្បាប់ឬក៏គាត់មិនខុសច្បាប់ទេគាត់ត្រូវច្បាប់ក៏ដោយក៏ប៉ុន្តែបងប្អូនទាំងគ្នាចង់ប្រើគូប៉ាំងបងប្អូនទាំងគ្នាដើម្បីទិញអីវ៉ាន់ឲ្យគាត់គឺបានដូចគ្នាអត់បញ្ហាទេបងប្អូនទាំងគ្នាគឺយើងគ្រាន់តែបង្កើតលេខកូដ P12 ខ្ទង់ P13 ខ្ទង់នឹងឲ្យហើយមកហើយយើងវាយបញ្ចូលដូចពីខាងដើមអញ្ចឹងកាត់លុយអូតូពីខាងដើមអញ្ចឹងក៏ប៉ុន្តែយើងត្រូវចូលទៅកែអាស័យដ្ឋានគឺបងប្អូនចុចទៅលើវាមកហើយបន្តមកទៀតគឺបងប្អូនអាចធ្វើការបង្កើតអាស័យដ្ឋានឲ្យបាន3-4អញ្ចឹងទៅអាស័យដ្ឋានបាន3-4ណាឥឡូវខ្ញុំដាក់ឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាអត់ទាន់មានអាស័យដ្ឋានច្រើនទេគឺមានតែមួយទេហើយបន្តមកទៀតគឺបងប្អូនទាំងអស់គ្នាចង់ទិញអីវ៉ាន់ឲ្យមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាអញ្ចឹងហើយគឺយើងត្រូវការបន្ថែមអាស័យដ្ឋានមួយទៀតគឺយើងចុចផេសុងជីឈូកាមកបងប្អូនចុចលើវាមកហើយបន្តមកទៀតកន្លែងនេះកន្លែងផាត់នឹងសារាមហ្នឹងផាត់នឹងសារាមហ្នឹងគឺបងប្អូនទាំងអស់គ្នាត្រូវដាក់ឈ្មោះកុំដាក់ឈ្មោះមិត្តភ័ក្តិឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាទិញឲ្យមិត្តភ័ក្តិមែនគាត់រស់នៅកន្លែងផ្សេងគ្នាមែនក៏ប៉ុន្តែឈ្មោះទទួលហ្នឹងគឺបងប្អូនទាំងអស់គ្នាត្រូវតែដាក់ឈ្មោះបងប្អូនទាំងអស់គ្នាឧទាហរណ៍ថាខ្ញុំទិញឲ្យមិត្តភ័ក្តិរបស់ខ្ញុំមិត្តភ័ក្តិរបស់ខ្ញុំឧទាហរណ៍ថាឈ្មោះសេរីឧត្តមអញ្ចឹងទៅក៏ប៉ុន្តែយើងមិនមែនដាក់ឈ្មោះទទួលឯវ៉ាន់ហ្នឹងឈ្មោះសេរីឧត្តមទេគឺយើងត្រូវដាក់ឈ្មោះរបស់យើងឈ្មោះរបស់យើងដូចថាសាសីថាអញ្ចឹងគឺយើងត្រូវដាក់ឈ្មោះរបស់យើងសាសីថាមកឧទាហរណ៍អញ្ចឹងណាខ្ញុំដាក់សាសីថាចេញមក
ហើយបន្តមកទៀតកន្លែងនេះអាស័យដ្ឋានកន្លែងគេដាក់ថា option ផនហូឆាត់គីកន្លែងហ្នឹងគឺជាអាស័យដ្ឋានណាគឺយើងចុចលើវាមកហើយបន្តមកទៀតអាស័យដ្ឋានហ្នឹងគឺបងប្អូនទាំងអស់គ្នាកុំដាក់អាស័យដ្ឋានរបស់យើងគឺយើងត្រូវដាក់អាស័យដ្ឋានមិត្តភ័ក្ដិរបស់យើងអាស័យដ្ឋានដែលយើងកន្លែងដែលគាត់រស់នៅកន្លែងដែលយើងទិញឲ្យមិត្តភ័ក្ដិហ្នឹងគឺយើងដាក់អាស័យដ្ឋានរបស់គាត់ចូលមកឧទាហរណ៍ថាគាត់នៅឯណាគាត់នៅឧទាហរណ៍ថាគាត់នៅចាំតិចខ្ញុំឧទាហរណ៍អាស័យដ្ឋានណាមួយបងប្អូនមើលឥឡូវបន្ទាប់ពីយើងរកអាស័យដ្ឋានរបស់គាត់បានហើយយើងបំពេញឲ្យត្រូវបងប្អូនទាំងអស់គ្នាគឺយើងដាក់អាស័យដ្ឋានរបស់មិត្តភ័ក្ដិរបស់យើងមកយើងរើមើលអាស័យដ្ឋានណាមួយដែលត្រូវនឹងមិត្តភ័ក្ដិរបស់យើងកំពុងរស់នៅគឺយើងរើយកមួយមកបន្ទាប់ពីបងប្អូនរើអាស័យដ្ឋានរបស់គាត់ត្រូវហើយគឺយើងដាក់ឈ្មោះកន្លែងគាត់ទៀតឧទាហរណ៍ថាគាត់នៅរោងចក្រឬក៏គាត់នៅអផាតមិនឬក៏នៅកន្លែងណាគឺបងប្អូនដាក់បន្ថែមមកបងប្អូនអាចដាក់អាស័យដ្ឋានពីដើមរបស់គាត់ទាំងអស់ក៏បានឬក៏បងប្អូនមិនចាំបាច់ដាក់ទៀតទេគឺបងប្អូនគ្រាន់តែដាក់ឈ្មោះរោងចក្ររបស់គាត់ឬក៏ឈ្មោះអផាតមិនរបស់គាត់លេខផ្ទះរបស់គាត់អីចឹងទៅអាហ្នឹងគឺយើងដាក់ឲ្យពេញលេញមកកន្លែងហ្នឹងណាយើងដាក់មកឲ្យថោថាគាត់នៅរោងចក្រអីចឹងទៅគឺរ៉េអ៊ីលអីចឹងទៅឧទាហរណ៍ថាគាត់នៅរោងចក្រគឺរ៉េអ៊ីលអីចឹងចាស់គឺយើងដាក់បញ្ចូលមកហើយបន្តមកទៀតអាកន្លែងស៊ូទេហ្វូនប៉ុនហូហ្នឹងក៏យើងត្រូវដាក់លេខទូរស័ព្ទដៃរបស់គាត់ដែរគឺយើងដាក់លេខទូរស័ព្ទដៃអ្នកដែលយើងចង់ទិញឲ្យហ្នឹងគឺយើងដាក់មកយើងដាក់បើលេខទូរស័ព្ទដៃរបស់គាត់ចូលមកបន្តពីយើងដាក់ចូលហើយកន្លែងនេះគឺយើងជ្រើសយកមូនអាប់ដូចគ្នាយើងជ្រើសយកមូនអាប់ហើយបន្តមកទៀតបន្តពីបងប្អូនទាំងអស់គ្នាផ្ទៀងផ្ទាត់អាស័យដ្ឋានហើយនឹងលេខទូរស័ព្ទត្រឹមត្រូវហើយគឺយើងចុចលើពាក្យថាឆោចាំងតែប៉ុណ្ណឹងគឺយើងនឹងទទួលបានអាស័យដ្ឋានរបស់គាត់ហើយហេតុអីកន្លែងនេះបានត្រូវដាក់ឈ្មោះរបស់យើងអត់ដាក់ឈ្មោះរបស់គាត់ព្រោះថាអីវ៉ាន់ហ្នឹងពេលដែលមកដល់ចូលមកដល់ក្នុងប្រទេសកូរ៉េគឺគេនឹងផ្ទៀងផ្ទាត់អាលេខកូដP12 ខ្ទង់ P13 ខ្ទង់ហ្នឹងជាមួយនឹងឈ្មោះរបស់យើងនេះថាតើអាលេខកូដហ្នឹងវាត្រឹមត្រូវជាមួយនឹងអាឈ្មោះរបស់យើងអត់វាត្រឹមត្រូវជាមួយនឹងពួកអីពេលដែលយើងចុះឈ្មោះបង្កើតអាលេខកូដ P12 ខ្ទង់ឬក៏ P13 ខ្ទង់ហ្នឹងគឺយើងនឹងចុះឈ្មោះជាមួយ ID card របស់យើងអញ្ចឹងហើយបើសិនជាអាលេខកូដយើងបំពេញយើងប្រើអាលេខកូដឧទាហរណ៍ថាខ្ញុំប្រើលេខកូដ P12 ខ្ទង់របស់ខ្ញុំក៏ប៉ុន្តែស្រាប់ដល់ពេលឈ្មោះទទួលអីវ៉ាន់គឺមិនមែនឈ្មោះរបស់ខ្ញុំទេគឺជាឈ្មោះរបស់អ្នកផ្សេងអញ្ចឹងទៅអញ្ចឹងហើយវាធ្វើឲ្យខុសគ្នាខើខុសគ្នាអញ្ចឹងទៅគឺអត់អាចអីវ៉ាន់ហ្នឹងគេមកដល់កូរ៉េគឺគេអត់ផ្ញើទៅអាស័យដ្ឋានហ្នឹងទេក៏ប៉ុន្តែបើសិនជាយើងដាក់ឈ្មោះទទួលរបស់ខ្ញុំអ្នកទិញក៏ប៉ុន្តែអាស័យដ្ឋានវាអាស័យដ្ឋានអត់សំខាន់ទេពួកអីយើងនៅក្នុងប្រទេសកូរ៉េអ្នកខ្លះគាត់មិនមែននៅកន្លែងណាគាត់អាចដូរកន្លែងការងារដូររោងចក្រអីចឹងទៅអញ្ចឹងគឺវាអត់បញ្ហាទេអារឿងអាស័យដ្ឋានហើយជាមួយនឹងលេខទូរស័ព្ទសំខាន់គឺឈ្មោះទទួលឥវ៉ាន់គឺបងប្អូនទាំងអស់គ្នាដាក់ឈ្មោះឲ្យយើងអ្នកទិញមកក៏ប៉ុន្តែកន្លែងឥវ៉ាន់ដែលត្រូវទៅដល់នោះកន្លែងមិត្តភ័ក្ដិរបស់យើងទេហើយចាំយើងប្រាប់មិត្តភ័ក្ដិរបស់យើងទៅថាថ្ងៃនេះឥវ៉ាន់ទៅដល់ហើយឈ្មោះនៅលើកន្លែងទទួលឥវ៉ាន់ហ្នឹងគឺឈ្មោះរបស់យើងឧទាហរណ៍ថាខ្ញុំឈ្មោះសាទីថាអញ្ចឹងចាំមើលនៅលើឥវ៉ាន់ហ្នឹងទៅមិនមែនឈ្មោះរបស់មិត្តភ័ក្ដិឯងទេគឺឈ្មោះរបស់ខ្ញុំអញ្ចឹងហើយចាំទទួលឥវ៉ាន់អញ្ចឹងទៅអាហ្នឹងគឺជារបៀបដែលយើងទិញឥវ៉ាន់ឲ្យមិត្តភ័ក្ដិគឺបងប្អូនទាំងអស់គ្នាអាចធ្វើការបន្ថែមអាស័យដ្ឋាន3-4យើងចង់ទិញឲ្យនរណាទៀតក៏បានដែរអត់សំខាន់ទេសំខាន់គឺយើងគ្រាន់តែដាក់ឈ្មោះទទួលឥវ៉ាន់ហ្នឹងគឺឈ្មោះរបស់យើងទៅហើយចំពោះអាស័យដ្ឋានហើយនិងលេខទូរស័ព្ទគឺយើងដាក់អាស័យដ្ឋាននិងលេខទូរស័ព្ទរបស់មិត្តភ័ក្ដិអញ្ចឹងទៅអាហ្នឹងគឺវាតែប៉ុណ្្នឹងទេចំពោះការទិញឥវ៉ាន់ឲ្យមិត្តភ័ក្ដិ
ហើយមួយទៀតមានបងប្អូនយើងគាត់សួរថាហើយចុះលេខកូដ P12 ឬ13ខ្ទង់ហ្នឹងតើយើងអាចឲ្យមិត្តភ័ក្តិខ្ចីបានអត់គឺបានអត់បញ្ហាទេបងប្អូនបងប្អូនអាចចែកចម្លែកគ្នាប្រើបាន2នាក់ឬក៏3នាក់សំខាន់លើបងប្អូនទុកចិត្តគាត់អត់វាអត់សូវមានបញ្ហាអីទេអាហ្នឹងគាត់ថាយើងមិនចង់ឲ្យគេប្រើច្រើនណាគាត់ថាយើងប្រើប្រាប់តែមិត្តភ័ក្តិយើង2 3នាក់អីហ្នឹងទៅបានហើយយើងមិនចាំបាច់ចែកចម្លែកគ្នាទេបើសិនជាបងប្អូនបងប្អូនត្រូវច្បាប់បាទទាំងអស់គ្នាគឺអត់បញ្ហាទេបងប្អូនបងប្អូនគឺយើងអាចឲ្យគាត់បង្កើតម្នាក់មួយក៏បានដែរក៏ប៉ុន្តែឧទាហរណ៍ថាគាត់បង្កើតមិនបានគាត់ខ្វះលក្ខខណ្ឌណាមួយអីអាហ្នឹងគឺយើងអាចឲ្យគាត់ខ្ចីបានក៏ប៉ុន្តែពេលដែលគាត់ខ្ចីយកអាលេខកូដ P12 ឬក៏ P13 ខ្ទង់ហ្នឹងទៅដាក់ប្រើគឺគាត់ត្រូវតែគូប៉ាំងរបស់មិត្តភ័ក្តិយើងហ្នឹងត្រូវតែភ្ជាប់កាតលុយអូតូមួយទៀតទើបអាចទិញអីវ៉ាន់ពីក្រៅប្រទេសបានណាបើសិនជាគាត់បានអាលេខកូដ P13 ខ្ទង់ហ្នឹងយកទៅដាក់ដែរក៏ប៉ុន្តែគាត់ភ្ជាប់កាតលុយអត់កើតក៏ប្រាតកើតដែរបងប្អូនគ្នាពួកអីអីវ៉ាន់ក្រៅប្រទេសគឺវាមិនអាចឲ្យយើងវេលុយទៅឲ្យគេបានទេគឺវាត្រូវតែកាត់លុយជាមុនសិនទើបអាចទិញអីវ៉ាន់នឹងបានអញ្ចឹងហើយបងប្អូនគ្នាត្រូវតែច្បាស់កន្លែងនឹងដែរយើងសួរមិត្តភ័ក្តិយើងទៅថាគូប៉ាំងរបស់គាត់នឹងអាចភ្ជាប់កាត់លុយស្វ័យប្រវត្តិបានអត់បើសិនជាភ្ជាប់កាត់លុយបានគឺយើងឲ្យលេខកូដនឹងទៅប្រើបានហើយមួយទៀតនៅពេលដែលគាត់យកអាលេខកូដ P13 ខ្ទង់យើងទៅប្រើហើយនៅក្នុងគូប៉ាំងរបស់គាត់ឈ្មោះទទួលអីវ៉ាន់នៅក្នុងគូប៉ាំងរបស់គាត់ក៏ត្រូវដាក់ឈ្មោះយើងដែរឧទាហរណ៍ថាមិត្តភក្តិរបស់ខ្ញុំយកអាលេខកូដ P13 ខ្ទង់ហ្នឹងទៅដាក់ក្នុងគូប៉ាំងរបស់គាត់ក៏ប៉ុន្តែឈ្មោះទទួលអីវ៉ាន់អត់មែនដាក់ឈ្មោះគាត់ទេណាបើសិនជាអីវ៉ាន់ហ្នឹងនៅក្រៅប្រទេសឧទាហរណ៍ថាគាត់ចង់ទិញអីវ៉ាន់នៅក្រៅប្រទេសគឺមិនអាចដាក់ឈ្មោះគាត់បានទេគឺត្រូវតែដាក់ឈ្មោះយើងយើងឈ្មោះយើងជាម្ចាស់អាលេខកូដ P13 ខ្ទង់ហ្នឹងគឺត្រូវតែដាក់ឈ្មោះទទួលអីវ៉ាន់ហ្នឹងគឺឈ្មោះរបស់យើងគឺមិនអាចដាក់ឈ្មោះរបស់មិត្តភក្តិយើងបានទេក៏ប៉ុន្តែបើសិនជាគាត់ទិញអីវ៉ាន់ធម្មតានៅក្នុងប្រទេសកូរ៉េវាអត់មានដាក់អារូបយន្តហោះ Heavy Person ហ្នឹងទេគឺដាក់ឈ្មោះអីដាក់ទៅដាក់អីដាក់ទៅអត់សំខាន់ទេចង់ដាក់ឈ្មោះកូរ៉េក៏បានចង់ដាក់ឈ្មោះអង់គ្លេសក៏បានដាក់ឈ្មោះអីក៏បានដែរអត់បញ្ហាទេក៏ប៉ុន្តែបើសិនជាទិញអីវ៉ាន់ជាប្រភេទអីវ៉ាន់នៅក្រៅប្រទេសកូរ៉េឈ្មោះទទួលអីវ៉ាន់គឺត្រូវតែដាក់ឈ្មោះរបស់យើងដែលជាម្ចាស់លេខកូដ P13 ខ្ទង់នឹងទៅហើយអាស័យដ្ឋានឲ្យគាត់ដាក់អាស័យដ្ឋានកន្លែងគាត់រស់នៅនឹងមកកន្លែងរោងចក្ររបស់គាត់ឬក៏កន្លែងអផាតមិនរបស់គាត់ឬក៏ផ្ទះជួលរបស់គាត់អីចឹងទៅអាហ្នឹងស្រេចតែគាត់ហើយចំពោះលេខទូរស័ព្ទក៏ដាក់លេខទូរស័ព្ទដៃរបស់គាត់ដែរអញ្ចឹងណាបងប្អូនបងប្អូនក៏ប៉ុន្តែវាគ្រាន់តែខុសត្រង់កន្លែងឈ្មោះទទួលអីវ៉ាន់ហ្នឹងគឺតែដាក់ឈ្មោះរបស់យើងជាម្ចាស់លេខកូដ P13 ខ្ទង់អាចដាក់ឈ្មោះគាត់ក៏បានដែរក៏ប៉ុន្តែបើសិនជាមានបញ្ហាគឺវាពិបាកអញ្ចឹងហើយគឺបងប្អូនទាំងអស់គ្នាគួរតែប្រាប់គាត់ថាឲ្យដាក់ឈ្មោះទទួលអីវ៉ាន់ហ្នឹងគឺឈ្មោះរបស់យើងមកដាក់ជាអក្សរធំធំទាំងអស់ហ្នឹងយើងឲ្យឈ្មោះអីនៅលើ ID card គឺយើងប្រាប់គាត់ទៅឲ្យដាក់ឈ្មោះចេះឈ្មោះចោះអីចឹងទៅតាមនឹងទៅតាមឈ្មោះបងប្អូនទាំងអស់គ្នាហើយចំពោះការឲ្យមិត្តភក្តិខ្ចីហ្នឹងគឺវាមានតែប៉ុណ្្នឹងទេគឺអត់សំខាន់សំខាន់ទី1គឺត្រូវឲ្យគាត់ជាប់អូតូហើយនឹងវាយបញ្ចូលអាកន្លែងគេអ៊ីនថងខ្វាន់នេះហើយបើសិនជាឈ្មោះកន្លែងទទួលអីវ៉ាន់នឹងដាក់ឈ្មោះអសរដូចអានិកាតពេលចូលទៅវាយអាលេខកូដ P13 ខ្ទង់ហ្នឹងក៏វាអត់ឲ្យដែរអញ្ចឹងហើយគឺយើងត្រូវកែអាឈ្មោះកន្លែងទទួលអីវ៉ាន់នឹងដាក់ដូច ID card បងប្អូនទាំងគ្នាមកហើយខ្ញុំសូមបញ្យលមួយទៀតដែរចំពោះបងប្អូនទាំងគ្នាដែលគាត់
អបកាតលេខកូដ P12 ឬក៏ P13 ខ្ទង់នឹងហើយក៏ប៉ុន្តែគាត់ភ្លេចណាគាត់ភ្លេចថាមិនដឹងលេខកូដនឹងប្រមាណទេបកើតយូរហើយហើយក៏អត់បានថតទុកដែរអញ្ចឹងហើយមិនដឹងថាទៅរតាមណាគឺបងប្អូនទាំងគ្នាចូលមកកាន់កម្មវិធីនឹងដដែលមកហើយចំពោះរបៀបបង្ហាញហ្នឹងក៏ខ្ញុំធ្លាប់ធ្វើវីដេអូមុនដែរក៏ប៉ុន្តែបងប្អូនខ្លះគាត់អត់ដឹងអញ្ចឹងណាអញ្ចឹងហើយបានជាជ្រុលថតវីដេអូនឹងហើយខ្ញុំបង្ហាញវាមកសែតតែហ្មងទៅដើម្បីឲ្យបងប្អូនទាំងគ្នាងាយស្រួលក្នុងការមើលបងប្អូនអាចមើលពីដើមដល់ចប់បានហើយឥឡូវហ្នឹងគឺយើងចូលទៅកាន់កម្មវិធី Mobile Khwan Se Chang តារ៉ែលមកបន្ទាប់ពីបងប្អូនចូលមកគឺយើងចុចអាកន្លែងញ៉ា Key in Thong Khwan Akoyu Phu Ho ចុចកន្លែងហ្នឹងមកចុចលើវាមកបងប្អូនទាំងគ្នាហើយបន្តមកទៀតគឺបងប្អូនទាំងគ្នាយើងមើលអាជួរនេះគឺយើងចុចលើកន្លែងពាក្យថា Utiphone នេះ Ute John Fa មែន Utiphone បងប្អូនអធិស្ឋាន Ute John Fa ហើយបន្តមកទៀតគឺបងប្អូនវាយឈ្មោះនៅលើ ID card របស់យើងចូលមកកន្លែងនេះឈ្មោះនៅលើ ID card ណាយើងវាយបញ្ចូលកន្លែងហ្នឹងមកហើយបន្តមកទៀតកន្លែងនេះគឺវាដាក់ថាជំមីនថងរកប៉ុនហោអាហ្នឹងគឺជាលេខID card 6ខ្ទង់អាហ្នឹងគឺជាលេខថ្ងៃខែឆ្នាំកណ្ដាល6ខ្ទង់ហើយអាខាងក្រោយនេះគឺជាលេខ7ខ្ទង់បន្ទាប់គឺបងប្អូនវាយទាំងមុខទាំងក្រោយវាយបញ្ចូលឲ្យមកវាយបញ្ចូលហើយកន្លែងនេះគឺជាលេខទូរស័ព្ទដៃរបស់យើងលេខទូរស័ព្ទដៃហ្នឹងត្រូវតែប្រើមួយ ID card របស់យើងវាស៊ីគ្នាបានវាឲ្យបងប្អូនដល់គ្នាទោះបីយើងដូរលេខទូរស័ព្ទថ្មីក៏ដោយអត់បញ្ហាសំខាន់ឲ្យតែលេខទូរស័ព្ទហ្នឹងភ្ជាប់ជាមួយ ID card របស់យើងគឺវាស្គាល់ហើយបន្ទាប់ពីបងប្អូនវាយបញ្ចូលហើយគឺយើងចុចកន្លែង phone in ជើងមកតោះឥឡូវនឹងខ្ញុំវាយបញ្ចូលហើយចាំខ្ញុំ phone in ជើងទៅមុខទៀតថាតើវាចេញរបៀបម៉េចហើយតើវាខុសពីរបៀបបង្កើតដំបូងនិងពេលបង្កើតហើយនឹងគឺវារបៀបម៉េចតោះឥឡូវនឹងយើងបន្តទៅមុខទៀតនឹងហើយបន្ទាប់ពីយើងវាយបញ្ចូលហើយយើងបន្តមកមុខទៀតកន្លែងនេះគឺវាឲ្យយើងរើសប្រព័ន្ធទូរស័ព្ទជាថ្មីគឺ3ប្រព័ន្ធនេះគឺសម្រាប់បងប្អូនទាំងគ្នាដែលប្រើប្រាស់ LINE ហើយ LINE ហ្នឹងគឺជាប្រភេទ LINE ដែលមានតម្លៃចាប់ពី 38,000 ឡើងរហូតដល់69,000គឺយើងត្រូវជ្រើសយក3ប្រព័ន្ធហ្នឹងហើយបងប្អូនទាំងគ្នាដែលប្រើ LINE ដែរក៏ប៉ុន្តែតម្លៃចាប់ពី 38,000 ចុះក្រោមឧទាហរណ៍ថា 37,000 36,000 33,000រហូតដល់10,000គឺបងប្អូនយកកន្លែងអាល់ទៅហ្វូនហើយបងប្អូនទាំងគ្នាដែលប្រើប្រាស់បញ្ចូលកាតគឺបងប្អូនទាំងគ្នាគឺយកកន្លែងអាល់ទៅហ្វូនដូចគ្នាខ្ញុំចុចលើវាមកគឺវាមាន3ប្រព័ន្ធដូចគ្នាហើយបងប្អូនទាំងគ្នាដែលប្រើប្រាស់ប្រព័ន្ធអីគឺបងប្អូនយកប្រព័ន្ធនឹងមកគឺបងប្អូនយកប្រព័ន្ធទូរស័ព្ទណាមួយដែលបងប្អូនប្រើយើងយក SK ក៏បានចុចលើ SK ចាំមកយើងប្រើ KT យើងចុចលើ KT យើងប្រើ LG យើងចុចលើ LG មកបន្ទាប់ពីយើងជ្រើសហើយយើងចុចលើពាក្យថា fucking មកហើយបន្ទាប់ពី fucking កន្លែងនេះគឺជាព័ត៌មានចាស់របស់យើងគឺវាមានជាប់នៅកន្លែងនឹងស្រាប់ឈ្មោះរបស់យើងហើយកន្លែងនេះវាបញ្ជាក់ថាយើងជា Wekokin ហើយនេះជាថ្ងៃខែឆ្នាំកំណើតរបស់យើងហើយលេខទូរស័ព្ទដៃរបស់យើងចឹងទៅហើយអីដែលយើងត្រូវធ្វើនឹងគឺយើងត្រូវគ្រីសអា4នាក់គ្រីសអាទាំង4នឹងហើយចាំយើងចុច fucking ហ្នឹងហើយបន្ទាប់ពីយើងគ្រីសហើយយើងចុច fucking មកបន្តមកទៀតគឺវានឹងផ្ញើលេខកូដមកចូលលេខទូរស័ព្ទដៃបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាចុចបញ្ចូលលេខកូដនេះមកបន្ទាប់ពីបងប្អូនទាំងគ្នាចុចបញ្ចូលលេខកូដហើយគឺបងប្អូនទាំងគ្នាចុចលើពាក្យថា fucking មកបន្ទាប់ពី fucking ហើយចុច fucking ទៀតហើយបងប្អូនទាំងគ្នាឃើញអត់កន្លែងនេះគឺជាលេខកូដចាស់របស់យើងគឺវាអត់ទៀងទាយើងវាយអាស័យដ្ឋានវាយអេញ៉ៃច្រើនទេបងប្អូនទាំងគ្នា
គឺចុចតែបន្តិចទៅគឺចាញ់ហើយហើយបងប្អូនបងប្អូនគ្នាធ្វើការ screen shot វាទុកទៅបងប្អូនបងប្អូនគ្នាធ្វើការថតវាទុកណាយើងកុំឲ្យផ្លិចថ្ងៃក្រោយជាងទៅទៅបន្ទាប់ពីចាញ់ប៉ុណ្ណឹងហើយគឺយើងមិនចាំបាច់ចុចអីទៀតទេបងប្អូនបងប្អូនគ្នាគឺយើងថយមក home ធម្មតាមកគឺយើងថយមកពួកអីយើងត្រូវការតែលេខកូដ P13 ខ្ទង់នឹងទេតោះពីបងប្អូនតាគ្នាឃើញហើយគឺបងប្អូនយកទៅកាត់ទុកកន្លែងណាមួយឬក៏បងប្អូនយកទៅវាយបញ្ចូលក្នុងគូប៉ាំងហើយពួកឯងនៅក្នុងគូប៉ាំងគឺយើងទិញឲ្យចង់ថាទិញអធិស្ឋានគឺយើងវាយបញ្ចូលតែម្ដងគឺវាជាប់នៅក្នុងនឹងរហូតហើយគឺវាអត់លុបបាត់តាទេលុបត្រាតែយើងលុបកម្មវិធីគូប៉ាំងចោលអាហ្នឹងបានវាបាត់ហើយចំពោះក្នុងកម្មវិធីAliExpress ក៏ចឹងដែរគឺបងប្អូនបងប្អូនគ្នាពេលដែលទិញអីវ៉ាន់ឈ្មោះទទួលហ្នឹងគឺយើងដាក់ឈ្មោះរបស់យើងមកគឺពួកអីអាកម្មវិធីហ្នឹងក៏ខ្ញុំធ្លាប់ធ្វើវីដេអូបង្ហាញដែរខ្ញុំគាត់ចង់ពន្យល់បងប្អូនបងប្អូនគ្នាបន្តិចថាពេលដែលយើងទិញអីវ៉ាន់គឺយើងដាក់ឈ្មោះទទួលគឺយើងដាក់ឈ្មោះរបស់យើងមកក៏ប៉ុន្តែយើងដាក់អាសយដ្ឋានរបស់មិត្តភ័ក្ដិរបស់យើងហើយលេខទូរស័ព្ទរបស់មិត្តភ័ក្ដិរបស់យើងទៅគឺជាការស្រេចហើយគឺវាដូចតែនៅក្នុងគូប៉ាំងដែលខ្ញុំពន្យល់បងប្អូនបងប្អូនគ្នាអញ្ចឹងហើយចំពោះលេខកូដ P13 ខ្ទង់គឺយើងដាក់បញ្ចូលធម្មតាមកគឺសំខាន់តែឈ្មោះទទួលនឹងទេហើយជាមួយនឹងលេខកូដ P13 ខ្ទង់នឹងឲ្យស៊ីគ្នាហើយចំពោះអាសយដ្ឋាននឹងលេខទូរស័ព្ទគឺយើងដាក់បោះមិត្តភ័ក្ដិយើងមកមិត្តភ័ក្ដិណាមួយដែលយើងចង់ទិញឲ្យនឹងគឺដាក់មកដាក់ប្រមាណអ្នកក៏បានដែរ2អ្នក3អ្នកអីទៅគឺយើងដាក់មកអាសយដ្ឋានម្នាក់មួយម្នាក់មួយមកហើយនៅក្នុងកម្មវិធីG Market ក៏ដោយកម្មវិធី Naver ក៏ដោយកម្មវិធីអីក៏ដោយឲ្យតែវាជាប្រភេទអីវ៉ាន់នៅក្រៅប្រទេសគឺយើងដាក់ឈ្មោះទទួលអីវ៉ាន់ហ្នឹងគឺដាក់ឲ្យដូចអានឹងឈ្មោះដែលយើងចុះឈ្មោះជាមួយនឹងកម្មវិធី Kwan Sui Chang ដើម្បីទទួលបានលេខកូដ P13 ខ្ទង់ហ្នឹងហើយខ្ញុំបញ្ជូនបងប្អូនទាំងគ្នាឡើងសអកហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់បើសិនជាមិនយល់ទេគឺបងប្អូនអាចមើលវាសារឡើងវិញអញ្ចឹងណាគីឡូខ្ញុំនិយាយទៅវាយឺតពេកឬក៏វាលឿនពេកឬក៏វាខ្វះចន្លោះកន្លែងណាអីខ្ញុំអធិស្ឋានបងប្អូនទាំងគ្នាផងពួកអីវាពិបាកបងប្អូនទាំងគ្នាមនុស្សម្នាក់ម្នាក់ការយល់ក៏វាខុសខុសគ្នាដែរការចាប់ក៏វាខុសខុសគ្នាដែរអញ្ចឹងហើយបើសិនជាបងប្អូនមិនយល់ឬក៏ឆ្ងល់ខ្វះចន្លោះកន្លែងណាអីគឺបងប្អូនអាចខមមិននៅខាងក្រោមវីដេអូហ្នឹងទៅហើយចំពោះចំណេះដឹងហ្នឹងក៏ខ្ញុំចេះតែខ្លះខ្លះទេមិនជាអ្នកអី professional អីចឹងទេអញ្ចឹងហើយបើសិនជាបងប្អូនចេះលើសខ្ញុំឬក៏ដឹងអីដែលលើសខ្ញុំអាចខមមិនប្រាប់ខ្ញុំវិញក៏បានដែរដើម្បីខ្ញុំធ្វើការរៀនសូត្រចែកលែកគ្នាទៅវិញទៅមកហើយបើសិនជាបងប្អូនដល់គ្នាគិតថាវីដេអូនឹងមានប្រយោជន៍បងប្អូនអាច share ទៅកាន់មិត្តភ័ក្ដិបងប្អូនណាមួយដែលគាត់ចង់ដឹងអញ្ចឹងគឺយើងឲ្យគាត់មើលទៅថាវារបៀបម៉េចរបៀបម៉េចឲ្យគាត់បានយល់ហើយបងប្អូនដល់គ្នាព្យាយាមមើលវីដេអូខ្ញុំបានច្រើនទៅគឺបងប្អូនដល់គ្នានឹងយល់បានច្រើនតាក់ទងជាមួយនឹងការទិញអីវ៉ាន់អនឡាញទាំងនៅក្នុងប្រទេសកូរ៉េនិងទិញពីក្រៅប្រទេសកូរ៉េដើម្បីចូលមកក្នុងប្រទេសកូរ៉េដើម្បីប្រើប្រាស់ឬក៏បងប្អូនខ្លះគាត់អាចទិញយកមកលក់អីជាដើមអញ្ចឹងទៅអាហ្នឹងគឺអាស្រ័យលើបងប្អូនដល់គ្នាហើយចំពោះវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនទាំងគ្នានឹងធ្វើបានហើយនឹងតាមតាន់ហើយកុំភ្លេចយើងចុច Subscribe ម្នាក់មួយទៅដើម្បីលើកទឹកចិត្តមកកាន់ខ្ញុំឬក៏បងប្អូនមានចង្អល់អីដែលពិបាកពិភាក្សាអញ្ចឹងគឺបងប្អូនអាចធ្វើការឆាតមកកាន់ Facebook Page Opacity ក៏បានដូចគ្នាខ្ញុំនឹងព្យាយាមឆ្លើយតបរាល់ចង្អល់របស់បងប្អូនទាំងគ្នាអរគុណបងប្អូនទាំងគ្នាហើយជួបគ្នានៅវីដេអូក្រោយៗទៀត